េលវេលាចេះតែដើរទៅមុខរាល់ថ្ងៃមិនដែលរងចាំនរណាម្នាក់ឡើយពីមួយថ្ងៃទៅមួយថ្ងៃអ្វីអ្វីក៏ប្រែប្រួលមិនទៀងទាត់សូម្បីតែមនុស្សយើងម្នាក់ៗក៏ប្រែប្រួលទៅតាមនោះដែរគឺប្រែប្រួលពីក្មេងទៅចាស់នេះគឺជាច្បាប់ធម្មជាតិគ្មាននរណាម្នាក់គេចផុតឡើយសេចក្តីទុកទាំង4កដែលព្រះសម្មាសម្ពុទ្ធបានត្រាស់សម្ដែងនោះគឺជាតិទុក្ខទុក្ខព្រោះកើតចរិយាទុក្ខទុក្ខព្រោះចាស់ព្យាធិទុក្ខទុក្ខព្រោះឈឺនិងមរណៈទុក្ខទុក្ខព្រោះសេចក្តីស្លាប់កុំព្យាយាមសុំសេចក្តីសុខពីអ្នកដទៃតែត្រូវបង្កើតសេចក្តីសុខដោយខ្លួនឯងជីវិតគេសេចក្តីសុខគេក៏គេបង្កើតឡើងដោយខ្លួនគេដែរកុំច្រណែននឹងជីវិតគេព្រោះដំណើរជីវិតយើងម្នាក់ៗមិនដូចគ្នាឡើយ